រូបមន្តធ្វើសែងវិចគៀប4រសជាតិឆ្ងាញ់ណាបងប្អូនបងប្អូនមើលវីដេអូមួយនេះបងប្អូននឹងចេះហើយបងប្អូនណាហើយជាពិសេសគឺយើងមានគ្រឿងផ្សំដូចជាប៊ឺពងមាន់សាច់ផាត់ពោតកំប៉ុងអីហ្នឹងបងប្អូនងាយស្រួលនៅក្នុងការយកទៅចម្អិនណាបងប្អូនជាពិសេសគឺយើងមានម៉ាស៊ីនគីបដែរបងប្អូនបាទម៉ាស៊ីនគីបយើងមានពីរប្រភេទគឺមុខ2មុខ4ណាបងប្អូនហើយអ្វីដែលជាសំខាន់ជាងនឹងទៅទៀតហ្នឹងគឺយើងឈីសឈីសដែលទីងតាយតាយយកទៅធ្វើភីសានិង burger ក៏យើងមានដែរបងប្អូននៅក្នុងវីដេអូនេះដែរគឺខ្ញុំគីបម្ដងបាន4រសជាតិដោយសារតែខ្ញុំប្រើម៉ាស៊ីនគីបមុខ4ណាបងប្អូនជាពិសេសគឺយើងមានជាឈុតដែរបងប្អូនឈុត sandwich គីប sandwich ស្រស់ឈុតនំប៉័ងអាំងឈុតពោតឈីសកំពុងតែល្បីក៏មានដែរបងប្អូនតម្រូវការអាចទាក់ទងមកបានណាបងប្អូនអ្វីដែលសំខាន់ជាងនឹងទៅទៀតគឺការប្រើប្រាស់គឺយើងបើកវាបែបនេះមកសម្រាប់ម៉ាស៊ីនគៀបមុខ4ណាយើងដាក់នំដែលយើងកំពុងតែរៀបចំធ្វើហ្នឹងតាមលំដាប់លំដោយហើយយើងយកវាទៅគីបគីបនេះយើងមិនប្រើរយៈពេលយូរទេបងប្អូនប្រើរយៈពេលត្រឹមតែ1នាទីគឺឆ្អិនហើយសម្រាប់ sandwich គីបរបស់យើងបងប្អូននេះឡងស្អាតតម្រូវការទំនាក់ទំនងមកបានតាម Telegram ឬក៏chat